សូរជំរាបសួរអ្នកគ្រូគឺមហានកចាកូនអាមេរៀនជូនអ្នកគ្រូមេរៀនទី19តួអង្គបំណិនចូលអានរឿងនិទានខាងក្រោមនិងកត់ចំណាំតួអង្គក្នុងរឿងរឿងទឹកចិត្តមេមាន់កសិករម្នាក់បានចិញ្ចឹមមេមាន់និងមេទាមួយមេមាន់ញាក់បានកូនមួយសំបុកមេទាក៏ញាក់បានកូនមាន់មួយសំបុកដែរហើយក៏ចាក់ចោលកូនទៅមេមាន់ឃើញកូនទាកំពុងកំ ព្រា កំព្រាក៏យកមកចិញ្ចឹមកូនមាន់ឆ្ងល់ក៏សួរម៉ែហេតុអ្វីបានជាម៉ែចិញ្ចឹមកូនទាមេមាន់ឆ្លើយកូនទាកំព្រាវាត្រូវការថែទាំដូចកូនដែរម៉ែចិញ្ចឹមវាព្រោះតែវាក៏មានចិត្តម៉ាក់ ដល់ណាសិទ្ធ សិទ្ធរស់នៅបា រស់រៀនមានជីវិត រស់រានមានជីវិតដូចកូនដែរកូនមាន់សួរម៉ែម៉ែម៉ាក់អាកូនមាន់ចិត្តគិតចិញ្ចឹមកូនទារហូតរេម៉ែមាន់ឆ្លើយតែដែលវាគ្រប់អាយុម៉ែឲ្យវាទៅរៀនជាមួយកូនហើយដល់ពេលវាអាចចិញ្ចឹមខ្លួនបានម៉ែឈប់ជួយវាហើយកូន កូនលន់មាត់ កូនលន់មាត់យាយម៉ែខ្ញុំចិត្តល្អណាស់តាមរយៈរឿងនិទានខាងលើនេះយើងឃើញមានតួអង្គកសិករមេមាន់កូនមាន់មេទានិងកូនទាតួអង្គគឺជាមនុស្សសត្វវត្ថុរុក្ខជាតិដែលធ្វើ សកម្មភាព សកម្មភាពនៅក្នុងរឿងកូនសូមជម្រាបលាអ្នកគ្រូ។